សិក្សាអំពី mobile screen frames នៅលើ Figma ហើយយើងចូលទៅ tools យើងចូលទៅ tool របស់យើងហើយយើង select យករូបត្រង់ជ្រូកនេះយើងចុចឲ្យចំសញ្ញា drop down សញ្ញាទូចវាមាន2អូខេយើងចុចយើងកុំចុចលើនេះហ្មងយើងចុចលើសញ្ញាចុងតិចនេះពាក្យថា region tool នេះចុចលើមកយើងឃើញពាក្យថា frame យើង select យកវាមកហើយមើលនៅខាងស្ដាំដៃ section របស់យើងខាងស្ដាំដៃយើងឃើញពាក្យនេះឃើញទេពាក្យថា iPhone 11 Pro Max 11 Pro iPhone 8 iPhone 8 Plus iPhone អីចឹងមកមាន tablet មាន desktop មាន Mac មានអីចឹងមកអូខេអញ្ចឹងនៅលើនោះខ្ញុំ select យក iPhone ខ្ញុំចង់ដាក់ថាយក iPhone 11 Pro Max ខ្ញុំ click លើវាមកវាបាននៅ canvas មួយហ្នឹងអូខេវាបាន canvas មួយហ្នឹងប៉ុន្តែវាអត់ដូច iPhone មែនទេវាចាំជា rectangle square មួយឯងប៉ុន្តែនៅលើហ្នឹងយើង select លើវាយើងចុចលើវាមកហើយខ្ញុំយកពាក្យថាយើងចូលទៅខាងស្ដាំនេះយើងមានប៊ូតុង3ខ្ញុំយកពាក្យថា prototype ខ្ញុំ select យកថា show prototype setting អូខេខ្ញុំ select លើវាសិនខ្ញុំ select យក prototype ខ្ញុំយកពាក្យថា show prototype setting ខ្ញុំឃើញមានរូបនេះខ្ញុំឃើញមានរូបខ្ញុំចង់ដាក់វាផ្ដេកក៏បានបញ្ឈរក៏បានផ្ដេកបញ្ឈរអូខេខ្ញុំយកខ្ញុំយក color ខ្ញុំដាក់ថា midnight green ខ្ញុំអាចដូរពណ៌ស្អីដែលខ្ញុំបានខ្ញុំអាចដូរ background color ខ្ញុំអាចដូរអីស្អីដែលខ្ញុំបានតាមហ្នឹងអូខេហើយទៅពេលហើយខ្ញុំចុចប៊ូតុងសញ្ញានេះសញ្ញានេះដាក់ថា present អញ្ចឹងវាចូលទៅ browser ថ្មីខ្ញុំចុចពាក្យថា present អញ្ចឹងយើងឃើញយើងចាំឲ្យវា load ចប់សັບគ្រប់មកយើងឃើញយើងបានទូរស័ព្ទមួយគឺដូចទៅនឹង iPhone 11 Pro Max អញ្ចឹងនេះគឺជារបៀបនៃការបង្កើតនៅ mobile screen frame នៅលើ Figma